ធម្មនិយម30របស់ព្រះពុទ្ធគ្រប់ព្រះអង្គសូមក្រាបបង្គំប្រណម្យវន្តាពោះព្រះភគវាពុទ្ធាបានត្រាំងធម្មនិយមទំនៀមល្អល្អ30មុខច្បាស់ខ្ញុំសូមពណ៌នាមួយរុញជួយភពជាតិគ្រប់ចុងក្រោយបារមីនាំឲ្យដឹងពេលវេលាទ្រង់គៀងកាន់ផ្ទៃស្មារតីល្អជាដឹងខ្លួនគ្រប់គ្រាក្នុងគមមេតាពីគឺព្រះភក្វលៈក្នុងគស្មឹងស្មាតក្នុងធម៌បបកាយាព្រះភក្វបែបទុយពីខ្នងមេតាពោះផ្ទៃភ្លឺថ្លាមេតារំបីបីអរិយាបទនៃព្រះមេតាពេលគ្រប់មេសាសង្ឃស្ដាចាក់ដីមេតាទ្រង់ឆោខំស្រីដតីប្រសូតបុត្រថ្លៃហារតីជ្រាំងផ្លា4សួនអង្គធានទីឋានប្រសូតក្នុងព្រៃរហូតឈើស្រោតចេញផ្កាទេវតានិងមនុស្សថ្វាយសាធុការចក្រវាលបបតាតកទាអ៊ូអ5ព្រះប្រសូតចុះស្រោតជាងឈាន7ជំហានឆ្ពោះទឹងអ៊ុតដត្រួតគ្រប់ទឹងឋានក្លាហានបបទៅបានបន្តបនលើសីហនេត6ប្រមាលតោតមើលនិមិត្តទេវទូត4បិទចិត្តគិតលះញាតបត់កើតថ្ងៃណាថ្ងៃនោះទ្រង់ក្លៀតចិត្តអត្តរវិទ្យាត្រាសាំងភ្នោះ7ធីរោផ្ដាច់បដោព្យាយាមអត់មានទាំងទៀមក្នុងនាមអ្នកបួសកំណត់វេលាមិនអាចតិចហួស7ថ្ងៃនោះនឹងបានត្រាស់ដឹង8មហេសីគង់សោយបាយយ៉ាងក្នុងថ្ងៃបានត្រាស់ទ្រង់ច្បាំងទីពឹងបាយយ៉ាងថាំងមាសថ្វាយព្រះថ្ងៃនឹងហៅបាយត្រាស់ដឹងបានបុណ្យមហិមា9ជួនភ័ព្វទ្រង់ទ្របស្បូវភ្លាំងខ្លាយជាបល្ល័ង្កគួងតាំងភាវនានៅគល់ពោធិព្រឹកនាទិសបូពាបល្ល័ង្កភគវាផុសគ្រាសាយយ័ន10គប់ហារតីអាណាបាណបរិកម្មប្រចាំសតិដឹងទាន់ចលចេញចលចូលចិត្តមូលមិនធាន់ដំណើរជាវ័នជន់ឆ្លងកម្មា11ជំនួយពីព្រះបារមីចាញ់មាអប្រៃព្រមទាំងសេនាពុទ្ធថាបង្វត្តត្រង់នេះអង្គចាបរិស័ទជ្រះថ្លាបាចការអភិសេក12មុនីអង្គទ្រង់សម្រេចញាណត្រៃវិជ្ជាមានទ្រង់ញាណអណែកវិសកបុណ្យមីកើតញាណផ្លែកផ្លែកពោធិញាណពោះឯកក៏ក្រើធរណី13សត្វផ្លៃគង់ក្នុងមហាឋានពីមុតខ្សែមសានអស់ឋាន7សព្វតាឋាន1លើកស្ទួយឋានទីចែកដីព្រះមុនី7កន្លែង14ជួនព្រំជុំអារតនាសូមព្រះភគវាយាងត្រាស់សំដែងព្រះធម៌ប្របីវិស័យសូសែងទ្រង់ព្រមសំដែងដោយព្រំវិហា15ចាំច្បាស់ទ្រង់ត្រាស់ធម្មចក្រអិសីបតនៈព្រៃមុគទាយាឋានត្រៃរតនៈសាលហៈពោជាថ្ងៃព្រះភគវាស្ថាបនាព្រះសង្ឃ16ទ្រង់គង់ត្រាស់អោវាទបដិមកស្អាងស្អាតអោវាទផោផង់បេះដូងព្រះធម៌ពុនល
ចាក់រំថ្ងៃនោះត្រូវត្រង់នាងខាងប៉ុនម័យ17ទ្រង់គង់វត្តចេតតាំងពន់ប្រោសដល់មហាជននិរន្តរ៍ប្រកដីទ្រង់យកអារុនចេតពន់សួស្ដីចេតពន់ចិនស្រីអាស្រ័យជានិច្ច18ទ្រង់សំដែងបដិហាយកៈអស់ចានិក្រនរត់កិច្ចនៅក្រុងសាវត្ថីប្រុសស្រីមិនដាច់នេះគឺពុទ្ធកិច្ចសង្គ្រោះលោកកា19ទ្រង់គង់ឋានត្រៃត្រង់រៃរិះរំពឹងថ្លឹងគុណមេត្តាសំដែងអភិធម្មសាងសំអស់ចាថ្វាយព្រះមេត្តាសុខាអមតៈ20គឺព្រះអង្គទ្រង់ចាងទេវលោកស្ដេចយាងចុះមកដែនសង្កសៈមហាជនច្រើនពិតយកចិត្តទុកដាក់បូជាកិរវៈអចលង្ចែកដី21ទ្រង់គង់ក្នុងសមាបត្តិព្រះញាណស្ងប់ស្ងាត់លះកាត់លោកីអរហន្តតផលដំកលប្រកដីឆាប់ក្ដីយូក្ដីវិស័យពុទ្ធញាណ22ប្រមាលមើលគ្រប់វេន័យឧបបនិស័យសំសត្វដែលមានដោយព្រះករុណាសមាបត្តិញាណរួតសត្វកោតលៀនមានពីវារៈ23ទ្រង់លៃវិន័យអាជ្ញាបញ្ញត្តិសង្ខាតាមការជ្រាបជាក់មានរឿងជាមុនថូចគុណសាវកមានហេតុជាក់លាក់ទៅតាំងវិន័យ24អង្គរួនហារតីករុណាជាដងទេសនាសាស្តាលោកលីមានរឿងជាហេតុបង្កើតអត្តន័យជាដកប្របីលៃតាមហេតុកម្ម5ទ្រង់ត្រាស់ដល់ពួកព្រះញាតអង្គព្រះលោកនាថសំដែងបដិហាកំចាត់មាននាងព្រះញាតទេវងសាទៅត្រាស់ទេសនាកម្មពីពុទ្ធវង26ទ្រង់គង់ធ្ងន់ក្នុងធម៌បរិស័ទណាល្អមានធម៌ត្រូវទ្រង់ស្ដេចយាងទៅទួលស្រស់ស្រួលដោយអង្គកិរវៈភោផង់ខ្ពស់ត្រង់ព្រះធម៌27ទ្រង់គង់ចាំវោសាបើមានអ្នកណានិមន្តដោយល្អពេលចេញវង្សាមុនយាងចេញចូលទ្រង់ចំរើនបើត្រាស់លាអ្នកនោះ28ទ្រង់គង់យ៉ាងម៉ត់ចត់មុនផាត់ក្រោយធាត់គ្មានផ្លាត់ភ្លេចតោះបំពេញពុទ្ធកិច្ចគ្រប់យាមទាំងអស់ពុទ្ធកិច្ចសង្គ្រោះមនុស្សនិងទេវតា29ទ្រង់គង់សោយនាងស័កក្នុងថ្ងៃទ្រង់តាំងអនុឋានកាយាបណ្ឌិបាតចុងក្រោយជាទានថ្លៃថ្លាសោយរស់មៀងសាហរតីបរិសុទ្ធ30អវសានទ្រង់បានចូលឈានមុននឹងនិព្វានឈានច្រើនបំផុត24សែនកោតសមាបត្តិបរិសុទ្ធរួចហើយទ្រង់ផុតរលត់សង្ខារអហង្រីខ្ញុំបងគុំវន្តាចំពោះព្រះភគវាព្រះធម៌ថ្លៃថ្លាព្រមទាំងព្រះសង្ឃភោផងសីលាចិនដាលំអត់ព្រះពុទ្ធនិយាមសូមឲ្យសពសត្វបដិបត្តិតាមធម៌សាសនាបវរល្អដោយព្រះនាមអរហង្គសម្មាគ្មានការតាក់ទាមកិលេសរវាមរវាទសូនបងសូមឲ្យសាសនាសម្មាសម្ពុទ្ធបរិស័ទមុខមុតរួមចិត្តត្រូវទ្រង់ថិតថេរចេរកាលអភិបាលដោយសង្ឃព្រមព្រៀងស្មោះត្រង់ចិត្តចង់សក្ខា
សូមមនុស្សទេវតាមានការគោរពទាំងថ្ងៃទាំងយប់ក្នុងព្រះសាសនាសូមបានសម្រេចដោយក្តីប្រាថ្នាអស់នៅតណ្ហា